ស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍ប្រិមិត្តមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទនេះជារបៀបនៃឈើឆ្កាងព្រះគម្ពីរកាឡាទីជំពូក2ខ20ខ្ញុំបានជាប់ឆ្កាងជាមួយព្រះគ្រីស្ទដូច្នេះមិនមែនខ្ញុំទៀតទេដែលរស់នៅគឺព្រះគ្រីស្ទវិញតែតើដែលរស់នៅក្នុងខ្ញុំហើយដែលខ្ញុំរស់ក្នុងសាច់ឈាមឥឡូវនេះគឺខ្ញុំរស់ដោយជំនឿដល់ព្រះជបត្រារបស់ព្រះដែលទ្រង់ស្រឡាញ់ខ្ញុំហើយបានប្រគល់ព្រះអង្គទ្រង់សម្រាប់ខ្ញុំព្រះគម្ពីរកាឡាទីជំពូក2ខ20ព្រះមេអ្នកស្ដាប់ជាទីមេត្រីវាមានភាពខុសគ្នាដ៏ធំរវាងការដឹងថាព្រះគ្រីស្ទធ្លាប់បានជាប់ឆ្កាងសម្រាប់ខ្ញុំនិងការដឹងថានៅលើឈើឆ្កាងដែលទ្រង់បានជាប់ឆ្កាងនោះទ្រង់ក៏បានសូមឲ្យខ្ញុំជាប់ឆ្កាងជាមួយទ្រង់ដែរតើវាមានន័យដូចម្តេចទៅអស់រយៈពេលជាច្រើនទសវត្សរ៍រៀងរាល់ទិវានៃការជាប់ឆ្កាងនិងការសគត់របស់ព្រះយេស៊ូវដែលអង់គ្លេសហៅថា Good Friday គឺជាទិវាមួយដ៏មានអត្ថន័យដែលប្រព្រឹត្តទៅកំឡុងខែមេសាប៉ុន្តែមនុស្សជាច្រើនមានការយល់ច្រឡំដោយអនុញ្ញាតឲ្យខ្លួនឯងជាប់ឆ្កាងដោយទ្រង់នៅក្នុងរយៈពេលខ្លីប៉ុណ្ណោះវាជាប្រពៃណីមួយដ៏ចម្រុងចម្រាសនៃបុណ្យព្រះយេស៊ូវមានប្រជជនរស់ឡើងវិញដែលភាសាអង់គ្លេសហៅថាបុណ្យ Easter នៅក្នុងប្រទេសហ្វីលីពីនដែលប្រជាជននៃប្រទេសនេះបានធ្វើពិធីឆ្កាងមនុស្សពិតៗដើម្បីសម្ដែងចេញអំពីសេចក្តីជំនឿរបស់គេបន្ទាប់មកពួកគេដើរទៅកាន់ទន្លេដើម្បីលាងសម្អាតខ្លួនដោយគិតថាទឹកដែលលាងសម្អាតឈាមរបស់គេក៏នឹងលាងសម្អាតអំពើបាបរបស់គេផងដែរប៉ុន្តែនោះមិនមែនជាអ្វីដែលព្រះយេស៊ូវកំពុងតែមានបន្ទូលឡើយតើអ្នកចងចាំដែរឬទេថានៅពេលដែលព្រះយេស៊ូវគង់នៅលើផែនដីទ្រង់បានត្រាស់ហៅអ្នកឲ្យដើរតាមទ្រង់ឲ្យលីឈើឆ្កាងរបស់គេហើយដើរតាមទ្រង់ហើយលើសពីនេះគឺលីឈើឆ្កាងរបស់គេរាល់ថ្ងៃវាមិនមែនជាការលីតែម្ដងហើយចប់នោះឡើយប៉ុន្តែវាជាអ្វីមួយដែលអ្នកត្រូវតយុទ្ធជាមួយវាជារៀងរាល់ព្រឹកនៅពេលដែលអ្នកភ្ញាក់ពីគេងប៉ុន្តែរូបភាពដែលព្រះយេស៊ូវបានប្រើអំពីការជាប់ឆ្កាងនោះកំពុងតែរំខានដល់ពួកសិស្សរួមទាំងយើងនាពេលសប្ដាហ៍នេះផងដែរឈើឆ្កាងគឺជានិមិត្តសញ្ញាអំពីសេចក្តីស្លាប់វាមិនមែនជាកីឡាកំសាន្តដ៏ពេញនិយមនោះឡើយពេលដែលមនុស្សម្នាក់លីឈើឆ្កាងរបស់គេនោះមានន័យថាគាត់នឹងត្រូវស្លាប់ក្តីសង្ឃឹមរបស់គាត់នឹងត្រូវរលាយហើយអនាគតរបស់គាត់ក៏ងងឹតសូន្យសងដែរលោក A.W. Tozer គឺជាបុរសម្នាក់ដែលបានសរសេរនៅពាក្យពេចន៍ដែលចាក់ដោតមុតយ៉ាងជ្រៅចូលជម្រៅចិត្តដូចជាមុខដាវរបស់ពួករ៉ូម៉ាំងចឹងដែរគាត់បានសរសេរថាមនុស្សម្នាក់ដែលលីឈើឆ្កាងលែងគ្រប់គ្រងលើជោគវាសនារបស់ខ្លួនទៀតហើយគាត់បាត់បង់ភាពម្ចាស់ការនៅពេលដែលគាត់លីឈើឆ្កាងរបស់គាត់មួយរំពេចនោះឈើឆ្កាងបានខ្លាយជាទីចាប់អារម្មណ៍ទាំងអស់របស់គាត់មិនថាគាត់ប្រាថ្នាចង់ធ្វើអ្វីឡើយគឺមានកិច្ចការតែមួយគត់ដែលគាត់អាចធ្វើបានហើយកិច្ចការនោះគឺជាការបន្តដំណើរទៅកាន់ទីនៃការជាប់ឆ្កាងព្រះមេអ្នកស្ដាប់ជាទីស្រឡាញ់ព្រះគ្រីស្ទដែលជាប់នៅលើឈើឆ្កាងបាននាំមកនូវការប្រោះលោះពីការថ្កោលទោសនៃអំពើបាបរបស់អ្នកប៉ុន្តែការដែលអ្នកមានឆន្ទៈក្នុងការអនុញ្ញាតឲ្យខ្លួនអ្នកជាប់នៅទីនោះជាមួយទ្រង់វានឹងនាំមកនូវការប្រោះលោះពីអំណាចនៃបាបលោកសាវកពលបានយល់អំពីគ្រប់សេចក្តីទាំងនេះខ្លាំងជាងយើងទៅទៀតលោកបានសរសេរថាខ្ញុំបានជាប់ឆ្កាងជាមួយព្រះគ្រីស្ទ
ព្រះគម្ពីរកាឡាទីជំពូក2ខ20លោកសេនហ្វ្រង់ស៊ីសទូសែលបានសរសេរថាជាឆ្កាងដែលព្រះជាម្ចាស់បញ្ជូនមកកាន់អ្នកឥឡូវនេះទ្រង់បានពិចារណារួចហើយជាមួយព្រះនេត្រដែលជ្រាបដឹងទាំងអស់របស់ទ្រង់បានយល់ជាមួយព្រះតម្រិះរបស់ទ្រង់បានបងលោជាមួយសេចក្តីយុត្តិធម៌ដ៏ប្រកបដោយព្រះប្រាជ្ញាញាណរបស់ទ្រង់បានផ្ដល់ភាពកក់ក្ដៅដោយព្រះហោះដ៏ពេញដោយសេចក្តីស្រឡាញ់និងបានថ្លឹងថ្លែងជាមួយព្រះហោះរបស់ទ្រង់ផ្ទាល់ដើម្បីកុំឲ្យឈើឆ្កាងនោះវាធ្ងន់ពេកឬក៏វែងពេកសម្រាប់អ្នកឈើឆ្កាងរបស់អ្នកគឺជាការផ្សារភ្ជាប់រវាងអ្នកជាមួយព្រះហឫទ័យរបស់ព្រះហើយវាតម្រូវឲ្យអ្នកចោះចូលចំពោះអ្វីដែលព្រះបិតាចង់បានពីអ្នកអ្នកមិនចាំបាច់ភ័យខ្លាចចំពោះរឿងនេះឡើយប៉ុន្តែវាគួរតែត្រូវបានចាត់ទុកដូចជាការចម្ដាឡើងទៅស្ថានសួគ៌គឺជាការដើរនៅក្នុងដានព្រះបាទីរបស់ព្រះយេស៊ូវគឺជាការធ្វើតាមព្រះហឫទ័យរបស់ទ្រង់រាល់ថ្ងៃហើយទុកចិត្តលើទ្រង់សម្រាប់ព្រះគុណនិងកម្លាំងរបស់ទ្រង់ដើម្បីធ្វើតាមអ្វីដែលព្រះជាម្ចាស់ចង់ឲ្យលោកអ្នកបានធ្វើជាឆ្កាងតំណាងឲ្យការស្ដាប់បង្គាប់សូមចាំថាបទគម្ពីរក៏បានប្រាប់យើងថាព្រះយេស៊ូវបានស្ដាប់បង្គាប់រហូតដល់សុគតហើយការស្ដាប់បង្គាប់ដល់ដែរនោះក៏គូសចំណាំអំពីបរោះឬស្ត្រីនៃសេចក្តីជំនឿដែលអាចហាមាត់និយាយដល់ត្រង់ថាអោព្រះម្ចាស់សូមកុំធ្វើតាមចិត្តទូបង្គំឡើយប៉ុន្តែសូមឲ្យព្រះហឫទ័យទ្រង់បានសម្រេចនៅថ្ងៃនេះវិញជាចុងក្រោយសូមនឹកចាំថានេះជាអ្វីមួយដែលលោកអ្នកត្រូវចងចាំសម្រាប់ថ្ងៃនេះក៏ដូចជារាល់ថ្ងៃប្រសាសន៍របស់លោកពូលដែលថាខ្ញុំបានជាប់ឆ្កាងជាមួយព្រះគ្រីស្ទស្ថិតនៅក្នុងអតីតកាលប៉ុន្តែការអនុវត្តវិញគឺស្ថិតនៅក្នុងពេលបច្ចុប្បន្ននៅក្នុងន័យម្យ៉ាងទៀតវាបានចាប់ផ្ដើមនៅចំណុចមួយហើយចំណុចនោះគឺជាថ្ងៃដែលទ្រង់បានលីឈើឆ្កាងរបស់ទ្រង់ហើយបានចាប់ផ្ដើមដើរជាមួយព្រះជាម្ចាស់ប៉ុន្តែដំណើរនេះបន្តពីមួយថ្ងៃទៅមួយថ្ងៃជាមួយព្រឹកថ្មីជនិតនៅក្នុងឆ្នាំ1693អ្នកនិពន្ធបទទំនុកគ្រីស្ទបរិស័ទម្នាក់ឈ្មោះ Thomas Shepherd បានសរសេរថាតើព្រះយេស៊ូវត្រូវលីឈើឆ្កាងតែអង្គទ្រង់ហើយពិភពលោកទាំងមូលត្រូវរួចខ្លួនឬអត់ទេមនុស្សគ្រប់គ្នាមានឈើឆ្កាងរបស់ខ្លួនដែលត្រូវលីហើយខ្ញុំក៏មានឈើឆ្កាងរបស់ខ្ញុំផងដែរនេះនៅតែជាសក្តិពិតសូមអគុណសូមព្រះប្រទានពរខគម្ពីរយោងសម្រាប់អានបន្ថែមក្នុងព្រះគម្ពីរ Hebrew ជំពូក13ពីខទី1ដល់ខទី14អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org